ូមស្វាគមន៍មកកាន់អង្គការផលិតប៉ាងនៅខេត្តប្រស័យអនុប្រទេសកម្ពុជាចាប់តាំងពីអង្គការយើងខ្ញុំបង្កើតឡើងមកការការពារសិទ្ធិនិងសុវត្ថិភាពកុមារជាការងារអតិភិបដំបូងដែលអង្គការផលិតប៉ាងយកចិត្តទុកដាក់ខ្ពស់នឹងឆ្លុះបញ្ចាំងពីកិច្ចការទាំងអស់ដែលពួកយើងធ្វើចាប់ផ្ដើមពីគោលនយោបាយរហូតទៅដល់ការអនុវត្តជាក់ស្ដែងសេវាកម្មកម្មវិធីការពារសិទ្ធិកុមារដោតការយកចិត្តទុកដាក់ទៅលើការបង្ការទប់ស្កាត់តាមរយៈការអប់រំនៅសហគមន៍ការឆ្លើយតបការជួយសង្គ្រោះដោយសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធសេវាសុខភាពការគាំទ្រសេវាផ្នែកច្បាប់ជំរកសុវត្ថិភាពនិងការគាំទ្រផ្លូវចិត្តដល់ជនរងគ្រោះការសមរន្តកម្មទៅកាន់គ្រួសារនិងការស្វែងរកការគាំទ្រការការពារសិទ្ធិរបស់កុមារវិធីសាស្ត្ររបស់ពួកយើងគឺសហការជាមួយនឹងគ្រួសារជានិច្ចដោយជួយពួកគាត់ស្វែងរកបញ្ហាដែលប៉ះពាល់ដល់ការអភិវឌ្ឍកូនៗនឹងបន្តធ្វើការជួបជាមួយនឹងពួកគាត់ដើម្បីស្វែងរកឲ្យឃើញនៅដំណោះស្រាយរយៈពេលវែងចំពោះបញ្ហាក្រុមការងារផ្នែកសហគមន៍ផ្ដល់សេវាកម្មជាច្រើនគាំទ្រដល់គ្រួសារការអន្តរាគមន៍ជាក់ស្ដែងដូចជាការបណ្ដុះបណ្ដាលជួយផ្ដល់ដើមទុនសម្រាប់ចាប់ផ្ដើមបង្កើតមុខរបរខ្នាតតូចការជួយជួសជុលផ្ទះឬជំរកនិងការឧបត្ថម្ភស្បៀងអាហារបន្ទាន់ចាំបាច់រហូតដល់មានជំនួយផ្លូវចិត្តជំនួយសង្គមដូចជាការពិគ្រោះយោបល់ការកសាងទំនុកចិត្តលើខ្លួនឯងជំនាញលើការចិញ្ចឹមបីបាច់កូនសេវាកម្មគាំទ្រផ្ដាច់សូរានិងគ្រឿងញៀននិងការដោះស្រាយបញ្ហាទំនាក់ទំនងអង្គការមលុបតប៉ាងជឿជាក់ថាទីកន្លែងដែលល្អបំផុតសម្រាប់កុមារធំលូតលាស់គឺជាគ្រួសាររបស់ពួកគេការធ្វើសមរណកម្មទៅរស់នៅជួបជុំគ្រួសាររួមមានការធ្វើការដោះស្រាយបញ្ហាដែលនាំឲ្យកុមារបែកចេញពីគ្រួសារការបង្រួបបង្រួមកុមារជាមួយនឹងគ្រួសារនិងការចុះតាមដាននៅពេលដែលបានធ្វើសមរណកម្មពួកគេទៅគ្រួសារវិញសុវត្ថិភាពជំរកបណ្ដោះអាសន្នបន្ទាន់ប្រកបដោយសុវត្ថិភាពមានផ្ដល់ជូននៅមណ្ឌលស្នាក់នៅបណ្ដោះអាសន្នរហូតដល់ការធ្វើសមរណកម្មត្រូវបានបញ្ចប់ជាស្ថាពរពួកយើងជឿថាកុមារគ្រប់រូបមានសិទ្ធិទទួលបានការអប់រំកម្មវិធីអប់រំក្រៅប្រព័ន្ធជួយដល់កុមារដែលបោះបង់ការសិក្សាឬបានឈប់រៀនរយៈពេលយូរឬមិនដែលបានចូលសាលារដ្ឋសោះឲ្យបានសិក្សាលឿនឆាប់តាមទាន់គេក្នុងគោលបំណងដើម្បីធ្វើសមរណកម្មបញ្ជូនពួកគាត់ទៅសាលារដ្ឋវិញសមនឹងអាយុរបស់គាត់កម្មវិធីបញ្ជូនកុមារចូលសាលាវិញជួយដល់គ្រួសាររៀបចំទុកដាក់កូនចូលរៀននៅសាលារដ្ឋហើយធានាថាកូនកូនរបស់គាត់បានបញ្ចប់ការសិក្សារបស់ពួកគេទោះបីជាសាលារដ្ឋមិនមានការគិតថ្លៃសិក្សាប៉ុន្តែគ្រួសារត្រូវការការចំណាយប្រាក់ទិញឯកសណ្ឋានសិស្សសម្ភារៈផ្សេងៗការថ្លៃចំណាយទាំងអស់នេះជាឧបសគ្គដល់គ្រួសារជាច្រើនមិនបាននាំកូនរបស់ពួកគេទៅចូលសាលារៀនឬបន្តការរៀនសូត្រអង្គការមលុបតប៉ាងបានផ្ដល់សេវាកម្មផ្សេងៗជាសកម្មភាពបំពេញបន្ថែមសម្រាប់សិស្សានុសិស្សដើម្បីជួយពួកគេអភិវឌ្ឍជំនាញសង្គម
ការរកឲ្យឃើញនៅចំណាប់អារម្មណ៍ថ្មីថ្មីនិងភាពជាម្ចាស់ការលើខ្លួនឯងមានសារៈសំខាន់ខ្លាំងណាស់ដើម្បីការពារនិងលើកកម្ពស់សុខភាពនិងសុខគមាលភាពរបស់ពួកគេមូលតប៉ាងដំណើរការមណ្ឌលអប់រំសហគមន៍តូចមួយកន្លែងនៅតំបន់ឈ្មោះភូមិ35ជាតំបន់ងាយរងគ្រោះស្ថិតនៅជិតផែសមុទ្រទឹកជ្រៅនិងស្ថានីយ៍រថភ្លើងជាកន្លែងដែលមានចំនួនមានប្រាក់ចំណូលទាបនិងងាយរងគ្រោះរស់នៅជាច្រើនមណ្ឌលសហគមន៍នេះផ្ដល់ឱកាសឲ្យកុមារបានការអប់រំក្រៅប្រព័ន្ធឧបត្ថម្ភអាហារូបត្ថម្ភការថែទាំនឹងការផ្ដល់សេវាគាំទ្រសង្គមនិងគ្រួសារនិងផ្ដល់ជាទីកន្លែងសម្រាប់កុមារមកលេងកម្សាន្តប្រកបដោយសុវត្ថិភាពនិងសប្បាយរីករាយសម្រាប់យុវជនងាយរងគ្រោះការទទួលបានការងារត្រឹមត្រូវមានសុវត្ថិភាពនាំឲ្យមានសេចក្តីថ្លៃថ្នូរឯករាជ្យភាពខ្លួនឯងនិងមានជីវិតប្រកបដោយផលិតភាពមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈអង្គការមុតប៉ាងបានបណ្ដុះបណ្ដាលយុវជនអាយុចាប់ពី15ឆ្នាំឡើងទៅនៅជំនាញដែលមានតម្រូវការទីផ្សារនិងមានសុវត្ថិភាពការជួយស្វែងរកការងារធ្វើនិងការចុះតាមដានមានបណ្ដុះបណ្ដាលជំនាញជួសជុលកង់ម៉ូតូបណ្ដាញអគ្គិសនីនិងជំនាញចុងភៅនិងបដិសណ្ឋារកិច្ចអនាគតគឺជាកម្មវិធីរកការងារនិងមុខរបរដោយរួមមានផ្ដល់ការបណ្ដុះបណ្ដាលយុវជនវ័យក្មេងនិងអាណាព្យាបាលនៅជំនាញការងារការគ្រប់គ្រងបច្ចេកទេសការភ្ជាប់ទំនាក់ទំនងជាមួយនឹងការងារសុវត្ថិភាពសហគ្រិននិងការជួយស្វែងរកការងារធ្វើនិងការចុះតាមដានសេវាសុខភាពផ្ដោតការយកចិត្តទុកដាក់លើការបង្ការការអប់រំការវាយតម្លៃការព្យាបាលនិងការបញ្ជូនអ្នកជំងឺក្រមការងារគិលានុបដ្ឋាកនិងវេជ្ជបណ្ឌិតខ្មែរផ្ដល់ការថែទាំសុខភាពនិងការថែទាំសុខភាពមាត់ធ្មេញនៅក្នុងគ្លីនិកមុលុកតប៉ាងជាបន្ថែមទៅទៀតនោះសេវាសុខភាពនិងអប់រំអំពីសុខភាពត្រូវបានផ្សព្វផ្សាយនៅក្នុងសហគមន៍ផ្ទាល់ដែលតាមរយៈការវិភាគចុះផ្ទាល់ដល់មូលដ្ឋានសហគមន៍ងាយរងគ្រោះនៅក្នុងតំបន់ផ្នែកសុខភាពមើលការខុសត្រូវដោយផ្ទាល់ទៅលើកម្មវិធីថែទាំទារកអង្គការមុលុកតប៉ាងដោយផ្ដល់ការថែទាំប្រចាំថ្ងៃដល់កុមារតូចៗអាយុក្រោម5ឆ្នាំដែលមានរោគវិនិច្ឆ័យការមិនអើពើយកចិត្តទុកដាក់ពីឪពុកម្ដាយឬរងគ្រោះអំពីការខ្វះអាហារូបត្ថម្ភធ្ងន់ធ្ងរកម្មវិធីកុមារពិសេសធ្វើការជាមួយកុមារនិងយុវជនដែលពិការភាពពីកំណើតដូចជាមានបញ្ហាជាមួយនឹងការរៀននិងបញ្ហាអាកប្បកិរិយាជាដើមកម្មវិធីផ្ដល់សេវាកម្មគាំទ្រដល់សិស្សានុសិស្សនិងគ្រួសាររបស់ពួកគេនៅក្នុងមណ្ឌលធំនិងនៅតាមផ្ទះរបស់កុមារនៅតាមសហគមន៍សេវាអប់រំផ្សព្វផ្សាយអំពីគ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀនសូរានៅសហគមន៍ផ្ដោតការយកចិត្តទុកដាក់នៅការបង្ការទប់ស្កាត់ការលុបឡើងវិញដល់អតីតអ្នកប្រើប្រាស់គ្រឿងញៀននិងសូរាផ្ទះរំចង់គឺជាកម្មវិធីមួយដែលមានគ្រូពេទ្យប្រចាំការសម្រាប់ផ្ដល់សេវាកម្មបន្សាគ្រឿងញៀននិងសូរាស្ដារនីតិសម្បទាដោយមិនគិតថ្លៃក្រុមការងារផ្ដល់សេវាដល់បុគ្គលម្នាក់ម្នាក់ដែលមានបញ្ហាញៀនតាមរយៈការគ្រប់គ្រងករណីដោយប្រុងប្រយ័ត្នរួមមានការសមារណកម្មទៅកាន់គ្រួសារការគាំទ្រផ្លូវចិត្តក
ការបញ្ជូនទៅទទួលសេវាអប់រំឬការបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងជួយស្វែងរកការងារមានសុវត្ថិភាពធ្វើសូមអរគុណ